វៀតណាមស្វាគមន៍លោកពូទីនយ៉ាងកក់ក្តៅហើយបដិញ្ញាជំរុញទំនាក់ទំនងដៃគូយុទ្ធសាស្ត្រឲ្យកាន់តែប្រសើរបន្ទាប់ពីបញ្ចប់ការធ្វើកិច្ចព្រមព្រៀងការពារជាតិជាមួយកូរ៉េខាងជើងនៅក្នុងដំណើរទស្សនកិច្ចទៅកាន់ទីក្រុងព្យុងយ៉ាងកាលពីម្សិលមិញពេលនេះប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀរពូទីនបានទៅដល់ប្រទេសវៀតណាមហើយអមជាមួយការទទួលស្វាគមន៍យ៉ាងកក់ក្តៅពីសំណាក់មេដឹកនាំកំពូលរបស់ប្រទេសដែលគ្រប់គ្រងដោយកុម្មុយនីសមួយនេះគឺលោកតូលឹមនេះបើតាមការផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី20ខែមិថុនាឆ្នាំ2024នេះប្រទេសវៀតណាមបានស្វាគមន៍មេដឹកនាំរុស្ស៊ីលោកពូទីនអមជាមួយកាំភ្លើង21ដើមដែលបញ្ជាក់ពីការគោរពផ្នែកយោធាអំឡុងពេលដែលលោកពូទីនបានអញ្ជើញចុះមកដល់កម្រាលព្រំក្រហមប្រធានាធិបតីវៀតណាមលោកតូលឹមបានសាទរយ៉ាងខ្លាំងចំពោះភាពជាដៃគូយុទ្ធសាស្ត្រដ៏ទូលំទូលាយជាមួយទីក្រុងមូស្គូហើយបានបដិញ្ញាថានឹងជំរុញទំនាក់ទំនងរបស់ប្រទេសទាំងពីរឲ្យកាន់តែប្រសើរជាងនេះទៅទៀតលោកតូលឹមមេដឹកនាំវៀតណាមក៏បានចូលរួមអបអរសាទរចំពោះការបោះឆ្នោតឡើងវិញរបស់លោកពូទីនដោយបាននិយាយថាជាថ្មីម្ដងទៀតខ្ញុំសូមចូលរួមអបអរសាទរដល់សមាមិត្តរបស់យើងសម្រាប់ការទទួលបានការគាំទ្រដ៏លើសលប់ពីសំណាក់ប្រជាជនរុស្ស៊ីក្នុងអំឡុងពេលបោះឆ្នោតជ្រើសតាំងប្រធានាធិបតីកាលពីពេលថ្មីៗនេះរួមទាំងបានសរសើរចំពោះសមិទ្ធផលរបស់រុស្ស៊ីនិងស្ថិរភាពនយោបាយនៅក្នុងស្រុកផងដែរខណៈដែលមេដឹកនាំនៃប្រទេសទាំងពីរបានជួបគ្នានៅលើទឹកដីនៃទីក្រុងហាណូយជាការឆ្លើយតបប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀរពូទីនបាននិយាយថាការពង្រឹងភាពជាដៃគូយុទ្ធសាស្ត្រដ៏ទូលំទូលាយជាមួយប្រទេសវៀតណាមគឺជារឿងដែលសំខាន់បំផុតមួយរបស់ប្រទេសរុស្ស៊ីលោកពូទីនបានបន្ថែមថាលោកគោរពកិច្ចពិភាក្សាជាមួយក្រុមប្រទេសក្នុងតំបន់សមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហើយប្រទេសវៀតណាមគឺជាប្រទេសដែលដើរតួនាទីយ៉ាងសកម្មបំផុតគូជម្រាបថាប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀរពូទីនបានទៅដល់ប្រទេសវៀតណាមនៅព្រឹកព្រលឹមថ្ងៃប្រហ័សទី20ខែមិថុនានេះដែលជាប្រទេសចុងក្រោយនៃដំណើរទស្សនកិច្ចនៅអាស៊ីពីប្រទេសរបស់លោកបន្ទាប់ពីបានបញ្ចប់កិច្ចព្រមព្រៀងការពារជាតិជាមួយកូរ៉េខាងជើងយ៉ាងណាការធ្វើជាម្ចាស់ផ្ទះទទួលលោកពូទីនរបស់វៀតណាមនេះបានទាក់ទាញការរិះគន់ខ្លាំងពីសំណាក់ដៃគូសំខាន់គឺសហរដ្ឋអាមេរិកដែលទើបតែបានធ្វើឲ្យប្រសើរឡើងនៅទំនាក់ទំនងការទូតជាមួយទីក្រុងហាណូយកាលពីឆ្នាំមុននិងជាទីផ្សារនាំចេញកំពូលរបស់វៀតណាមផងដែរ។